ឡូវគឺដល់ពេលត្រូវចេញទៅយកឡានអញ្ចឹងឡានរបស់ខ្ញុំគឺនៅសល់ថ្មពេលខ្ញុំចេញទៅនៅសល់70%មកខ្ញុំ check ដើម្បីបញ្ឆេះដើម្បី start heat វាហ្នឹងគឺវានៅសល់67%ជាមួយដល់ពេលទៅដល់វាសល់ប្រហែលអញ្ចឹងវាភាគរយថ្មនេះគឺវាស្រកតិចតួចទេត្រឹមតែជួយ2%ទេរយៈពេល4ថ្ងៃហ្នឹងវាស្រកតិចគឺដោយសារតែយើងអាកាសធាតុនៅនេះគឺវាអត់សូវត្រជាក់ខ្លាំងតែ2ថ្ងៃចុងក្រោយទេដែលត្រជាក់ហើយទៅធ្វើកន្លែងចូលឡានសិនហើយមួយទៀតគឺដោយសារតែខ្ញុំបិទដំណើរការមុខងារ Sentry Mode ទៅធ្វើឲ្យនេះនឹងវាអត់សូវស៊ីខ្លាំងអញ្ចឹង OK ឥឡូវគឺមកដល់កន្លែងឡានហើយត្រូវដាក់អីវ៉ាន់ចូលក្នុងឡានប៉ុន្តែឥឡូវមើល Oh my God សុទ្ធតែទឹកកកនេះគឺទឹកកកពេញទាំងអស់អូមកធ្លាក់អញ្ចឹងហើយបានធ្វើឲ្យវាអស់ថ្មវាស៊ីថ្មច្រើនប្រហែលថ្ងៃហ្នឹង2ថ្ងៃចុងក្រោយដោយសារតែយ៉ាងហើយមើលគឺសុទ្ធតែទឹកកកនៅជុំវិញទាំងអស់ OK ទៅហើយត្រជាក់ណាស់នៅក្រៅប្រហែលជា4 5អស់តែឥឡូវគឺហៅ6 Fahrenheit អូសម័យដៃទ្វារនេះបើអត់ចង់ចេញទេនេះអូ វ៉ាវ។ នេះជាហ៊ានខាងអូនអត់អីជាហ៊ានខាងថ្ងៃហ៎ ជាប់អាវ OK ថ្មឥឡូវសល់តែ63%ទេ អាកាសធាតុឆ្អឹងពេកដល់ថ្នាក់ខ្ញុំត្រូវបើកឡានទៅផ្ទះវិញតាំងទឹកកកកក់ជាប់នៅទ្វារខាងឆ្វេងហ្នឹងហើយ sensor មួយចំនួនហ្នឹងគឺអត់ដំណើរការទេដោយសារតែកាមេរ៉ានៅ pillar ខាងឆ្វេងហ្នឹងគឺបាំងជាប់ដោយទឹកកកហើយអញ្ចឹងពេលខ្លះសូម្បីតែសញ្ញោដូរទៅ lane ខាងឆ្វេងក៏វា alert ឲ្យយើងដឹងថាចំហៀងហ្នឹងគឺដូចជាមានឧបសគ្គនៅចំហៀងហ្នឹងយើងអត់ឲ្យយើងបត់ទៅទេវារៀងពិបាកបន្តិចតែការពិតគឺមិនមែនឧបសគ្គទេវាគ្រាន់តែទឹកកកនោះវាកកទៅ block ជាមួយនឹងកាមេរ៉ានៅ pillar ខាងឆ្វេងហ្នឹងអញ្ចឹងយ៉ាប់មែនតើហើយណាមួយថ្មហ្នឹងគឺស៊ីច្រើនទៀតដោយសារខ្ញុំត្រូវការបើកដំណើរការមុខងារ defrost mode អញ្ចឹងគឺត្រូវសល់20%ជាងធ្លាក់នៅតែ13%ទេ ជិះមកជាង1ម៉ោងហើយអាលីបានតែម្ដុំហ្នឹងតិចនេះក្រៅពីហ្នឹងគឺឡើងក្រាំងទឹកកកតែម្ដងដំបូលឆាតផតដើរគេឆាតផតលើដែរខាងមុខទៅសិនវ៉ាវចាំតែបានជាផ្លិតទឹកបើកអត់ចេញបើកអត់រួច។